នេះយើងកំពុងតែកាំងហើយនៅក្នុងបរិយតែម្ដងវាឡើងកម្ដៅអុចធូកឡើយគេមកហើយគេមកហើយពុះទឹកកណ្ដាលផ្លូវផងហូរប្រេងប្រអប់លេខផងហូរប្រេងកាឡេផង គឺបញ្ហាច្រើនមែនតើបងប្អូនទាំងអស់គ្នាណាម្សិលមិញខ្ញុំបានវីដេអូភាគមួយខ្ញុំបានប្រាប់បងប្អូនទាំងអស់គ្នាថា12កោតមែនបងប្អូនទាំងអស់គ្នាឥឡូវនេះគឺធ្វើផងជួបបញ្ហានឹងឡើងកម្ដៅផង ធ្វើ A ចេញ B ធ្វើ B ចេញ C មានន័យថាធ្វើមួយឆែកឃើញអាមួយទៀតខូចដោយសារអីវាខូចច្រើនមែនទែនបងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាវីដេអូភាគ2វីដេអូនេះផងដែរគឺជាវីដេអូជួសជុល Range Rover សាច់កម្មរបស់យើងគឺពេញទំហឹងតែម្ដងអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទស្សនាវគ្គនេះគឺជាវគ្គដែលពិសេសឈុតឆាកដែលពិសេសគឺលេងខ្ញុំខ្លាំងមែនទែនឡើងកម្ដៅកដាផ្លូវផងលោតឆែកកបាត់ផងយកទៅដល់ផ្ទះត្រឡប់មកវិញផងហូរប្រេងផងគឺមានច្រើនមែនទែនអញ្ចឹងចង់ដឹងថាតើជីវិតខ្ញុំនៅពេលដែលយក Range Rover មកជួសជុលគឺជួបបញ្ហាអ្វីខ្លះហើយតើពីម៉ាក់ដំណាក់កាលទៅម៉ាក់ដំណាក់កាលគឺយើងជួបបញ្ហាអ្វីខ្លះទៀតគឺបងប្អូនទាំងអស់គ្នាសូមតាមដានទស្សនាទាំងអស់គ្នា 12កោត Oh my god ខ្ញុំធ្លាប់ធ្វើឡានជួបអស់បងប្អូនទាំងអស់គ្នា3កោត4កោតអីច្រើនបំផុតណាអានេះ2 10កោត ឥឡូវនេះបន្ទាប់ពីការឆែកឃើញពីកំហូចបញ្ហាដោយប្រព័ន្ធម៉ាស៊ីន scan ខ្ញុំក៏បានធ្វើការដាក់កំងគ្រឿងបន្លាស់បងប្អូនប្រហែលជាដឹងស្រាប់ហើយពាក់ព័ន្ធជាមួយនឹងគ្រឿង Range Rover នេះមិនមែនមានលក់ឆ្វេងឆ្វាចដូចជាគ្រឿងឡានជប៉ុននៅផ្សារដេប៉ូច្រើនទេមានលក់នៅផ្សារដេប៉ូដូចគ្នាប៉ុន្តែចំនួននៃការលក់រៀងតិចអញ្ចឹងយើងធ្វើឲ្យមានការពិបាកនៅក្នុងការកំងយូរទាំងរយៈពេលពិបាកនៅក្នុងការស្វែងរកទៀតអញ្ចឹងខ្ញុំក៏ឆ្លៀត នៅក្នុងការដាក់កំងខ្ញុំក៏ឆ្លៀតឲ្យបងបងបាទគាត់ពិនិត្យគ្រឿងបង្គុំផ្សេងទៀតប៉ុន្តែបងបងក៏បានប្រាប់ថាបងបងបច្ចេកទេសជាងគាត់ថា OK គ្រឿងបង្គុំដែលយើងឆែកឃើញនៅក្នុងប្រព័ន្ធកុំព្យូទ័រយើងផ្លាស់ប្ដូរវាប៉ុណ្ណឹងសិនទៅជាក់ស្ដែងចាំមើលវាកើតអីទៀតចាំយើងតាមដានតាមនឹងទៀតខ្ញុំក៏សម្រេចថា OK ឥឡូវខ្ញុំឲ្យបងបងធ្វើការដាក់កំងគ្រឿងខ្ញុំក៏ឆ្លៀតដកឃ្លាមកមើលទឹកថ្នាំបងប្អូនទាំងអស់គ្នាប្រហែលជាឃើញហើយទឹកថ្នាំរបស់រថយន្តនេះគឺមានស្នឹមច្រើនមែនតែនបូករួមជាមួយនឹងការឆ្កូតនៅកន្លែងកន្លុកកន្លៀតជាច្រើនដោយម្ចាស់មុនប្រើគឺសឹងតែមិនលាងទឹកតែម្ដងបងប្អូនទាំងអស់គ្នាខ្ញុំនិយាយតាមត្រង់ហើយនេះគឺជាការស្នឹមនៅលើដំបូលពាក់ព័ន្ធជាមួយនឹងស្នឹមវិញបងប្អូនទាំងអស់គ្នាសាច់ថ្នាំ Range Rover គឺជាសាច់ថ្នាំរថយន្តមួយដ៏ល្អវាអត់ងាយឡើងស្នឹមទេហើយតែឡើងស្នឹមហើយគឺមិនងាយនៅក្នុងការប៉ូលីហើយពាក់ព័ន្ធជាមួយនឹងបណ្ណាខាងមុខគឺរបកថ្នាំអស់ហើយអញ្ចឹងចង់មិនចង់ខ្ញុំត្រូវបន្ទាប់ពីធ្វើការផ្លាស់ប្ដូរគ្រឿងបន្លាស់រួចមកខ្ញុំនឹងធ្វើការបាញ់បណ្ណាថ្មីដូរ logo ថ្មីហើយយើងមកមើលទឹកថ្នាំលោកព្រះអើយទឹកថ្នាំនៅលើដំបូលគឺពោពេញទៅដោយស៊ីម៉ង់មិនមែនប្រឡាក់ដីទេណាបងប្អូនគឺប្រឡាក់ស៊ីម៉ង់សប្រភេទស៊ីម៉ង់សបៀកជញ្ជាំងបងប្អូនទាំងអស់គ្នាគឺប្រឡាក់យកតែមែនតែនឥឡូវនេះគឺខ្ញុំធ្វើការដាក់កំងហើយខ្ញុំត្រឡប់ទៅផ្ទះសិនស្អែកឡើងខ្ញុំនឹងត្រឡប់មកមើលឡាននេះមួយសារទៀតបងប្អូនទាំងអស់គ្នាអញ្ចឹងយើងចាំជួបគ្នានៅថ្ងៃស្អែក សួស្តីបងប្អូនទាំងអស់គ្នាអរុណសួស្តីថ្ងៃទី27វេលាម៉ោង7:59នាទីឈានចិត្តចូលម៉ោង8អីទៅឈានចិត្តចូលម៉ោង8ថ្ងៃនេះគឺជាថ្ងៃទី2នៅក្នុងការសង្គ្រោះ Range Rover របស់យើងអំពីមេរោគមហារីកបងប្អូនណាបាទ Range Rover នោះគឺមហារីកហើយបងប្អូនសួតហើយក្រកោតខូច2 10កោតបងប្អូនទាំងអស់គ្នាខ្ញុំធ្វើធ្លាប់ធ្វើតា ឡានអាស៊ី គុំផ្នែកអូបងប្អូនទាំងអស់គ្នាអើយខ្ញុំគិតថាឡាន Range Rover នេះវាដូចគេនិយាយមែនប៉ុន្តែគាត់ថាយើងពិបាកថាដែរគ្នាគ្រឿងបង្គំច្រើនមិនឲ្យគ្នាខូចមិនយកឧទាហរណ៍បើសិនជាឡានអាស៊ីយើងគ្រឿងបង្គំ100វានៅខូចប៉ុណ្ណឹងចុះអឺរ៉ុបពីគ្រឿងបង្គំវារាប់ពាន់វាខូចច្រើនទៅតាមនឹងហ្នឹងហើយអញ្ចឹងមិនថាស្អីស្អីវាសិតតែមានហេតុមានផលអញ្ចឹងណាបងប្អូនណាក៏គិតថាអូ Range Rover នឹងខូចរហូតតាមពិតមិនមែនទេបើសិនយើងតែជិះហ្នឹងខូចមួយធ្វើមួយខូចពីរធ្វើពីរ មិនថានឹងវាត្រឹមត្រូវឲ្យទៅតាមស្តង់ដាខ្ញុំគិតថាវាមិនមែនជាបញ្ហាធំសម្រាប់ពួកយើងទេបងប្អូនទាំងអស់គ្នាបាទព្រោះរថយន្តបើសិនជា Range Rover វាផលិតឡានមកអន់គេមិនអាចឈើជើងបាននៅរាប់ទសវត្សរ៍ចឹងទេបងប្អូនទាំងអស់គ្នាត្រូវចាំតែប៉ុណ្ណឹងហើយក៏មិនទទួលបានការបោះសម្លេងមកដល់ពេលនេះដែរហើយបងប្អូនដឹងហើយរថយន្ត Range Rover បើមិនថ្លៃមិនលក់ទេខ្ញុំនិយាយត្រង់ដោយសាររថយន្តគេប្រណិតហើយបងប្អូននឹងស្រាប់ហើយ Range Rover នៅក្រោមសម្ព័ន្ធក្រុមហ៊ុនជាមួយនឹងអីខ្លះ Range Rover ជាមួយនឹង Mini Cooper OK បងប្អូនទាំងអស់គ្នាសម្រាប់ Range Rover នេះគឺយើងកំពុងធ្វើការតាមដានជំងឺម្សិលមិញបងប្រុសខាងជាងបច្ចេកទេសគាត់បានឡើង quote ពាក់ព័ន្ធជាមួយនឹងការជួសជុលប្រព័ន្ធ airflow រួចហើយប៉ុន្តែដោយសារតែខ្ញុំជិះតែម្សិលមិញទៅវាមាន load coolant low។ មានថាប្រភេទប្រព័ន្ធទឹកវិញនេះ sensor ទឹកវាឲ្យដំណឹងថាវាយើងអត់ដឹងថាមានបញ្ហាអីទេតែដឹងតែស្រកទឹកហើយវាលោត sensor វាមកឥឡូវខ្ញុំកំពុងឲ្យបងបងគាត់ធ្វើការតេស្តឆែកមើលហើយគាត់មានបច្ចេកទេសនៅក្នុងការសាកល្បងរបស់គាត់ដើម្បីរាវរកបញ្ហាកំហូចអញ្ចឹងជាក់ស្ដែងចាំយើងតាមដានទាំងអស់គ្នានេះគាត់មានឧបករណ៍ដើម្បី stop មើលសម្ពាធមានលេចជ្រាបអត់ឥឡូវគាត់ធ្វើការបោះ AI បងកន្លែងលេចជ្រាបគឺយើងរកឃើញហើយពាក់ព័ន្ធជាមួយនឹង coolant តែឥឡូវសុំមកមើលបន្តិចបាទ OK តតតតិចដែរទេអត់វាអត់លេច តិចតិចដែរប៉ុន្តែយូរទៅវាអស់ហ្នឹងបង ហ្នឹងហើយវាជំងឺ ហ្នឹងហើយ លេចប៉ុណ្ណា អញ្ចឹងជាក់ស្ដែងជំងឺជាក់ស្ដែងរកឃើញហើយគឺវាចេញពីណាអាហ្នឹងគេហៅអីគេបងអានេះកចេញពីណា ទឹកទឹក ឆ្នុកទឹក ទុយោសវាយ ទុយោសវាយ បើវាលេចអាហ្នឹងយើងដោះច្រើន ហ្នឹងហើយ ទៀតវាមានទុយោព្រួយក្បាលកន្លះព្រួយបដោយក្បាលកន្លះទឹក OK អញ្ចឹងយើងសម្រាប់មកជំងឺដែលវាបាត់លេចតែពីអាហ្នឹងមួយណាបង OK យើងដូរកំប៉ុងទឹកវា ហើយយើងដូរកំប៉ុងទឹកពាក់ព័ន្ធមួយ sensor បាទ អានេះកំប៉ុងទឹកនេះយើងដូរទាំងអស់ដោយសារវាមាន sensor sensor វានេះ ដូរទៅបាត់100%។ OK អញ្ចឹងតោះចាំជួបគ្នាទៀត បាទបាទ OK បងប្អូនទាំងអស់គ្នានេះគឺជាអានេះនេះជាក air ណាអាហ្នឹងយើងអានេះអាចាស់ណាខូចហើយយើងត្រូវការដូរដាក់ថ្មីវិញនេះគឺជាអាថ្មីហ្នឹងហើយឥឡូវយើងធ្វើការដោះហើយហើយមានដូចជាកំប៉ុងទឹកកំប៉ុងទឹកនេះវាខូច sensor បាត់ហើយអាចាស់នេះវាខូច sensor បាទជាងយើងត្រូវដូរដាក់ថ្មីមួយវិញនេះអាថ្មីរូបរាងវាហ្នឹងហើយហើយពាក់ព័ន្ធជាមួយនឹងវស៊ីវស៊ីគឺឡើងស្នំខ្លាំងមែនតើហើយគឺបងទេអញ្ចឹងយើងត្រូវដូរដាក់ថ្មីនេះវាជាថ្មីហើយយើងចាំមើលទៀតហើយមើលវាមានបញ្ហាអីទៀតគាត់ពីដូរប៉ុណ្ណឹងហើយយើងប្រហែលជាតេស្តសាកល្បងបើសិនមានបញ្ហាអីទៀតយើងចាំមើលជាក់ស្ដែងទាំងអស់គ្នាទៀតហើយវីដេអូនេះប្រហែលជារៀងវែងតិចហើយព្រោះសារឡាននេះវាងាយញ៉ៃវាដូចឡានអាស៊ីដូចខ្ញុំរៀបរាល់ដងទេបងប្អូនទាំងអស់គ្នា បន្ទាប់ពីគ្រឿងបង្គុំក៏ដូចជាគ្រឿងបន្លាស់ដែលយើងបានកំងមកដល់បងបងជាងបច្ចេកទេសគាត់ក៏បានដាក់វាទៅចូលទីតាំងវានីមួយៗបងប្អូនទាំងអស់គ្នាហើយយើងចាំមើលតាមដានទៀតថាតើនៅពេលដែលយើងដាក់គ្រឿងបន្លាស់ដែលយើងបានទិញមកហើយចាំមើលវាមានបញ្ហាអីទៀតបងប្អូនប្រហែលជាបានជ្រាបហើយខ្ញុំបានប្រាប់ពីខាងដើមវីដេអូគឺបងប្អូនទាំងអស់គ្នាអត់ចប់ទេគឺរថយន្តមួយនេះរករឿងយើងអត់ចប់ទេបងប្អូនទាំងអស់គ្នាណាពាក់ព័ន្ធជាមួយនឹងគ្រឿងបន្លាស់ដែលយើងឆែកនៅក្នុង scan ហើយអាខ្លះហ្នឹងខូចអត់ scan អត់ចេញ scan មកក៏មានដែរបងប្អូនទាំងអស់គ្នាអញ្ចឹងណាឥឡូវនេះបងគាត់កំពុងធ្វើការចាប់ផ្លាស់ប្ដូរគេហៅថា air flow ក៏ air flow ចូលបងប្អូនទាំងអស់គ្នាវាមានមួយគូភ្លោះតែម្ដងបាទហើយនេះឃើញបងប្អូនជាងគាត់ក្របបងប្អូនឃើញជាងគាត់ក្របកណាត់អីដោយសារគាត់ខ្លាចមានកតិកទីធ្លាក់ចូលទៅក្នុង super charge ហ្នឹងធ្ងន់កទៀតបងប្អូនទាំងអស់គ្នាបាទហើយនេះគឺជាគ្រឿងបង្គុំផ្នែកខាងក្នុង super charge ពេលយើងដោះមកអានេះគឺជាគ្រឿងបង្គុំដ៏សែនគ្រោះថ្នាក់មួយបងប្អូនទាំងអស់គ្នាអានេះបើតាមខ្ញុំសួរបងបងជាងគាត់ថាអាកន្លែងនេះគឺជាកន្លែងទឹករត់ចូលអញ្ចឹងណារត់ចេញរត់ចូលអញ្ចឹងណាអញ្ចឹងបើសិនជាមានកន្លែងណាមួយវាចតែបន្តិចឬក៏បាក់តែបន្តិចធ្វើឲ្យទឹកឆ្លងចូលទៅក្នុងប្រព័ន្ធម៉ាស៊ីនទាំងមូលតែម្ដងអានឹងរត់តែធុងកនេះហើយសិតតែជាកន្លែងប្រេះបងប្អូនទាំងគ្នាប៉ុន្តែវាអត់ទាន់ខូចទេវាគ្រាន់តែប្រេះអញ្ចឹងណាអញ្ចឹង Range Rover នេះទៅមុខអាចនឹងមានជំងឺធ្ងន់មួយទៀតដូចមេរោគមហារីកអញ្ចឹងបងប្អូនទាំងអស់គ្នាវាអាចនឹងមានជំងឺទៀតតែយើងមើលជំងឺជាក់ស្ដែងដែលវាឈឺសិនអញ្ចឹងណាឥឡូវបងបងគាត់ធ្វើការចាប់ចូលរួចហើយហើយបន្ទាប់មកខ្ញុំនឹងធ្វើការរត់តេស្តសាកល្បងជាមួយបងជាងហ្មងហើយវីដេអូកន្លែងតេស្តសាកល្បងក៏បងប្អូនទាំងអស់គ្នាបានមើលដែរពីខាងមុខគឺឡើងកម្ដៅពាក់កណ្ដាលផ្លូវអញ្ចឹងយើងចាំមើលទាំងអស់គ្នាបន្ទាប់ពីការចាក់ទឹកស្អំចូលហើយយើងរត់ដែលបងប្អូនទាំងអស់គ្នាទន្ទឹងរង់ចាំគឺបានមកដល់ហើយឥឡូវនេះគឺយើងបានចាក់ទឹក coolant ចូលទៅពេញហើយអញ្ចឹងណាបងប្អូនទាំងអស់ចាក់ឡើងក្អែហ្មងហើយនៅក្នុងប្រព័ន្ធម៉ាស៊ីន scan ក៏វាបានប្រាប់ដែរថា OK coolant គឺត្រជាក់ល្អអត់មានបញ្ហាទេប៉ុន្តែដល់ពេលដែលយើងបើកតេស្តសាកល្បងបានដីប្រហែលជា60ម៉ែត្រឡើងកម្ដៅបឹបពុះទឹក បងប្អូនអើយម៉ោង5:41នាទីឥឡូវនេះយើងធ្វើការតេស្តសាកល្បងរថយន្តមួយនេះតែដល់កម្ដៅអូវាឡើងកម្ដៅដោយសារអីយើងស្ដារទឹកអត់បានស្អាតសារនយោបាយនេះមានបញ្ហាឥឡូវយើងមើលការតេស្តសាកល្បងរបស់គ្នានេះយើងមកឆេះតេស្តមើលកម្ដៅទៀតហ៎កម្ដៅចុះហើយតាឥឡូវចេញ update ព័ត៌មានរបស់បងប្អូនមើលទៀតឥឡូវនេះយើងកំពុងតែកៀងហើយនៅក្នុងបរិយតែម្ដងវាឡើងកម្ដៅអត់ធូកឡើយបងប្អូនអើយឈប់ខូចធ្វើចេញរកជំងឺឲ្យឃើញតន់ហ្នឹងកាន់តែរកាន់តែពុះបងអូ shit ដៅហ្នឹងចូលមក បាទបងប្អូនទាំងអស់គ្នាឥឡូវបងប្អូនប្រហែលជាបានដឹងហើយឥឡូវនេះគឺរថយន្តយើងគឺពុះទឹកហើយប៉ុន្តែខ្ញុំសរសើរបងជាងបច្ចេកទេសដែរឥឡូវគាត់ធ្វើការចាក់បញ្ចូលទឹកបន្ថែមទៀតហើយគាត់ធ្វើការស្ដារទឹកនឹងឡើងវិញមានតែម៉ូយនៅភាសាបច្ចេកទេសខ្ញុំមិនដឹងនិយាយថាម៉េចទេប៉ុន្តែគាត់ព្យាយាមម៉ូយទឹកនឹងឲ្យវាអស់ខ្យល់ឥឡូវនេះគឺ OK ហើយហើយខ្ញុំក៏បានបើករថយន្តនឹងត្រឡប់ទៅផ្ទះប៉ុន្តែបងប្អូនទាំងអស់គ្នាចាំមើលភាគ3ភាគ3គឺបន្ទាប់ពីខ្ញុំយករថយន្តនឹងទៅដល់ផ្ទះវាធ្វើទុកខ្ញុំនៅផ្ទះគឺហូរប្រេងអញ្ចឹងសូមបងប្អូនទាំងអស់គ្នារងចាំទស្សនាភាគ3ដោយសារបើខ្ញុំដាក់ភាគ3បញ្ចូលមកភាគ2គឺវែងមែនតើបងប្អូនទាំងអស់គ្នាណាអញ្ចឹងជួបគ្នាវីដេអូក្រោយទៀតល្អមើលទៀតបងប្អូនទាំងអស់គ្នា។